โอเคសួស្ដីទាំងអស់គ្នាហ្នឹងហើយអឺថ្ងៃនេះយើងមកនិយាយតាក់ទងទៅនឹងបញ្ហាចេក mobile តិចដោយសារមានគ្នាយើងមួយចំនួនក៏ឆាតមកសួរខ្ញុំអញ្ចឹងណាហើយថ្ងៃនេះគឺយើងនិយាយរឿងពាក់ព័ន្ធទៅនឹងការបើក server ដែរដោយសារមានអ្នកឆាតសួរក្នុងផេកឆាតដូចគ្នាតែអារឿងដែលសំខាន់ជាងគេអឺសំណួរមួយហ្នឹងហើយអាចនិយាយទៅថា player ក៏តែចង់បានអឺមានអ្នកឆាតមកសួរខ្ញុំតាក់ទងទៅនឹងអូខេតើផ្នែកផ្លែយើងមានអ្នកสนับสนุนតិញ server ចេក mobile មកបើកនៅផ្នែកមែនអត់ហ្នឹងហើយតែអាហ្នឹងចាំតិចទៀតយើងជិះគ្នា ណេអូខេអឺដបងនេះខ្ញុំសូមនិយាយតកទងទៅនឹងការបើកសឺវើតិចអឺមានតែឆានរបស់ខ្ញុំចានតាមពិតខ្ញុំជឿថាអ្នកទាំងអស់គ្នាមើលរូបមួយនេះអ្នកទាំងអស់គ្នាផៃចេះយល់នេះក្លបបាតាថ្ងៃ9:30ហើយបើកបាតាថ្ងៃអឺទី3ខែ10អញ្ចឹងមានថាកម្លងពេលហ្នឹងគឺពី GM នឹងពី GM ណាគាត់នឹងធ្វើការបើកឲ្យយើងលេងបើកឲ្យយើងលេងណាថ្ងៃ30ខែ9នឹងហើយធ្វើការបិទទៅវិញនៅអឺ អឺថ្ងៃមុនថ្ងៃ3ហ្នឹងហើយបើសិនជាករណីបាតានេះឲ្យយើងលេងអត់មានបញ្ហាអីទេយើងគាត់នឹងធ្វើការបើកជាសាធារណៈនៅថ្ងៃទី3ខែ10ចឹងពេលហ្នឹងយើងអាចលេងបានហើយហ្នឹងហើយនេះជារឿងនៃការបិទនិងបើកហ្នឹងហើយហើយអឺមានខាងណាក៏សួរខ្ញុំទៀតអូខេតើមានការដាក់ចេញផុសអត់ណាលេងមិនខ្មិចអីខ្មិចអាហ្នឹងយើងព្យាយាមតាមដាននៅក្នុងពេកមិនថាពេកផ្លូវការរបស់ចេក Mobile មួយនេះ ឬក៏អាចចូលមកក្នុង channel Telegram របស់ខ្ញុំដែលមានសមាជិកពេលបច្ចុប្បន្នខ្ទង់7 8000ហើយអញ្ចឹងយើងអាចមក chat នេះក្នុងនឹងបានប៉ុន្តែខ្ញុំថាក្នុង page ក្នុង channel Telegram របស់ខ្ញុំនេះអឺអ្វីដែលសំខាន់ជាងគេកុំតែឆ្លោះគ្នាក្នុងក្រុមនោះបានហើយហ្នឹងហើយប្រយ័ត្នឆ្លោះគ្នាវាដល់មកវ៉ាល់ជាមួយនឹងអ្នកផ្សេងដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំសុំតែប៉ុណ្្នឹងឯងអញ្ចឹងអ្នកថាអាចចូលក្នុងក្រុមខ្ញុំបានអូខេអញ្ចឹងឲ្យធានតឹងការបិទបើកអានឹងខ្ញុំអាចប្រាប់ណាហ្នឹងហើយដូចតែមាន chat មកសួរខ្ញុំចាំខ្ញុំឆ្លើយក្នុងឆ្លាតយី សុជាពេជ្រអូខេចឹងអឺរឿងបន្ទាប់ទៀតគឺតាក់ទងតំណឹងអឺតើខ្មែរយើងហ្នឹងហើយមានការស្នើសុំតិញ server ពី جي មម៉ូបាយដោយបានមកដាក់នៅខ្មែរមែនអត់សំណួរមួយនេះមានហ្នឹងហើយហេតុតែខ្ញុំនឹងថាមានដោយសារមានគាត់ឆាតមកក្នុងពេកខ្ញុំដូចជាពី២នាក់ដែរគាត់ឆាតមកសួរតាក់ទងតើនៅ GM ដើម្បីគាត់ចង់ចរចាទិញយក server នេះមកដាក់នៅខ្មែរផ្ទាល់តែម្ដងហ្នឹងហើយខ្ញុំហ៊ានចេះថាចឹង ដោយសារមានកាត់មកសួរខ្ញុំមកខ្ញុំដឹងរឿងហ្នឹងហើយគាត់មិនមែនមានម្នាក់ដែរគឺ2 3នាក់អស់ដែលគាត់ឆាតមកហើយគាត់អ្នកមានមុខមានមាត់ដែរបើយើងនិយាយទៅហ្នឹងហើយបើគាត់ចេះលុយយោបាកខ្ញុំគិតថាល្អដែរហ្នឹងហើយដោយសារដល់ពេលដល់បើកនៅខ្មែរមានកម្មរិទ្ធនៅខ្មែរអញ្ចឹង even អីនៅខ្មែរគឺល្អល្អហ្នឹងហើយហើយទិញ server មកពីវៀតណាមខ្ញុំគិតថាឱកាសនៃការឈិតតាក់ទងទៅនឹងកម្មតាក់ទងទៅនឹងហ្គេមមួយនេះក៏តិចដែរហ្នឹងហើយបើសិនជាឆ្កាដៃ GM គាត់ចេះលេងណាហើយ រហូតដល់ពេលបច្ចុប្បន្ននេះខ្ញុំមិនទាន់ទទួលមិនដឹងថាអូខេគាត់បានទៅទិញហ្គេមមួយនេះពីវៀតណាមមកបានជោគជ័យឬក៏អត់ទេឬក៏ contact បានទៅជួបជាមួយនឹង GM បានឬក៏មិនបានដែរសារខ្ញុំគាត់ផ្ដោះពរមីនៅគាត់ថាអូខេអាចត約ទៅមួយនេះបានមួយនេះបានដើម្បីត約ទៅនឹង GM អញ្ចឹងស្គីស្ងាត់ហើយខ្ញុំក៏មិនបានជឿយឹមឆាតសុខទៅគាត់ថាអូខេតើអាចបានឬក៏មិនបានអញ្ចឹងណាហ្នឹងហើយ អឺប៉ុន្តែពីខ្ញុំតើបើសិនជាករណីអឺឲ្យទៅវៀតណាមក៏អូខេខ្ញុំគិតថាខ្មែរយើងប្រហែលជាអាចទិញចូលមកឲ្យហើយរហូតដល់ពេលបច្ចុប្បន្ននេះលឺរៀងរៀងថាមានអ្នកផ្សេងក៏ចង់ទិញដែរហ្នឹងហើយប៉ុន្តែម្ដងនោះនៅតែគេលក់ឲ្យអត់ទេហ្នឹងហើយប្រហែលមានអ្នកចង់ទិញច្រើនប៉ុន្តែបើ লাই សិនខ្ញុំគិតថាប្រហែលជាអាចលក់ត្រឹមតែម្នាក់ឯងទេមិនអាចលក់បានពីរបីអ្នកទេពីណាចង់អាចាតម្លៃល្អជាងគេនឹងលក់ឲ្យអ្នកហ្នឹងហើយហើយ Check Mobile មួយនេះពេលបច្ចុប្បន្នវាកំពុងតែក្រាស់ហ្គេមនេះ ហើយមានតែខ្លះណាគាត់សួរខ្ញុំថាចេះចុះបាត់គាត់ទៅវិទេចឹងឬក៏គាត់ទៅជិះ server batta ចឹងហេតុអីក៏មិនព្រមធ្វើឲ្យហាយចាំបញ្ចិញតាមធម្មតាដោយសារគ្នាយើងទៀមទីចង់លេងទីច្រើនមិនថាយើង player យើងឬក៏ player វៀតណាមឯងសុំបើតាមានការចំរងចម្រាស់រហូតដល់ថ្ងៃ30ខែ9នេះក៏មានវៀតណាមក៏ចំរងចម្រាស់ទៀងច្រើនដែរណាដោយសារពី GM ខ្ញុំឃើញនិយាយថា GM វៀតណាមមកដូច GM ខ្មែរយើងទេវៀតណាមភិកច្រើនគាត់មើលទៅលើ player ច្រើនគាត់ ប្រមមូលមតិ player ថាអូខេអាចបើកពីពេលណាដល់ពេលណាណាអាចតេសពីពេលណាដល់ពេលណាអានឹងគាត់ជាយមធ្វើតាម player រឿងច្រើនបន្តែដល់ពេលជាផ្នែកផ្លូវយឹងទោះបីជាយើងជាយម recommend មិនខ្មិចក៏វាស្ងាត់ដែរមិនជាដូចជា GM វៀតណាមឯងតែខ្ញុំសារកន្លែងនឹងរបស់គេហើយអឺតេតងតឹងតឹងការដែលគាត់ស្នើតិញ server នេះយើងមិនទៅនឹងអាតឡៃបណ្ណាយបណ្ណាទេប៉ុន្តែបើសិនក្នុងករណីតិញមកគឺ version angle គឺត្រៀមត្រាប់ខ្មៃយើងមក เตรียมสําหรับภาษายิ่ง100%ให้มันท่าก็ตึ้งหรือก็มันตึ้งเด้ป่านตานไปจะชิงบาตานี่คือมีอังกฤษชรานอังกฤษยมเห็นท่าภาษาฆตงยมเห็นท่าได้100%แต่เพราะภาษายิ่งดังสระบ้าเจเอ็กสมมุติแต่เซิร์ฟเวอร์ไพรเวทมาจํานวนก็ทรานสเลทมาที่อังกฤษตอนอ่อได้นั่นแต่ก็บากรอบชนะมั้ยนั่นน่ะในกลางคลาสก็ไปชิงภาษาเวียดนามนั่นแหละไปโหลดมาที่ภาษาเวียดนามจังแควสมาจํานวนจังนะให้ชมพูเวียดนามยมตนน่ะจะแปลเลกมาที่อังกฤษมา100%เด้เช่นยมเห็นยมเห็นใจท่าภาษา ត្រ <Nh Sweat pada disappearance andže203> <Tấy> <N -h transitions> ឹម80%ទេនៅអង់គ្លេសពេលណាចេញមកឲ្យយើងលេងព្រោះចេញមានគេមចេញនេះបើយើងនិយាយស្មោះត្រង់ទៅភីចានសប្រុសខ្មែរវៀតណាមចិនថៃថៃមានតិចទេនឹងអាចម៉ាឡេស៊ីខ្លះដោយសារហេតុអីខ្ញុំហ៊ានជឿចឹងដោយសារភីចានឆាណែលខ្ញុំក៏មាននសតក្រៅគាត់មើលដែរតែភីចានគឺជាជនជាតិខ្មែរដែរគាត់នៅខាងក្រៅប្រទេសចឹងណាហ្នឹងហើយអូខេអញ្ចឹងអា ចំណពវីដេអូនេះខ្ញុំអាចនិយាយបានតែប៉ុណ្្នឹងទេខ្ញុំអត់ហ៊ាននិយាយច្បាស់លាស់នឹងទេដោយសារការពិតវីដេអូមុនក៏ខ្ញុំនិយាយធានតូនការបាកនៅ server test តង់ទី2ដែរប៉ុន្តែដោយសារមានការជំរងចម្រាស់ជាមួយនឹង player ខាងវៀតណាមជាមួយនឹង GM អញ្ចឹងទៅគេក៏ធ្វើការលើកហ្នឹងហើយគ្រាន់តែលើកអត់ឲ្យដាក់ server test ហ្នឹងទេនេះពេញក្រប់ជេនេះពេញក្រប់អឺនិយាយទៅខ្ញុំខ្ញុំខ្ញុំនៅក្នុងក្របវៀតណាមក៏ខ្ញុំមាន នៅខ្ញុំមាន account ខ្ញុំនៅក្នុងក្រុមវៀតណាមចឹងខ្ញុំស្រួលមើលព័ត៌មានចឹងណាហើយខ្ញុំមានក្រុមមួយទៀតដែលមានគ្នាត្រឹមតែ3 4នាក់ទេជាមួយនឹង GM ហ្នឹងមិនថាគាត់មិនមែនជា GM ទេតែគាត់ថាព័ត៌មានមួយចំនួនយើងអាចយកពីគាត់បានវិញច្បាស់ចឹងណាចឹងខ្ញុំក៏ដឹងព័ត៌មានច្រើនដែរហើយខ្ញុំមិនបានឆាត private ជាមួយគាត់វិញទាំងច្រើនដែរចឹងព័ត៌មានមួយចំនួនធំហ្នឹងហើយខ្ញុំតែឆាតសួរពួកគាត់ហ្នឹងប៉ុន្តែខ្ញុំជាជាមើលជាមើលមែនទេនិយាយថាអាចជាវៀតណាម นឹងហើយកន្លែងខ្លះគាត់ប្រើចេញមកវៀតណាមខ្ញុំនេះយក Google Translate ឲ្យបកក៏បកមិនចំដែរនិយាយត្រង់ទៅគឺអត់សូវចេះដូចគ្នាមែនមិនសូវចេះអត់ចេះទេមកវៀតណាមហ្នឹងហើយអញ្ចឹងតែតោងនឹងភាសាពីរសានេះទី1គឺខ្ញុំនិយាយពីថ្ងៃបើកថ្ងៃបတ်ហ្នឹងនឹងថាច្បាស់ហើយណាហ្នឹងហើយ30ខែ9ហើយរឿងទី2ត এটাও តទៅនឹងអ្នកដែលគាត់ឆានមកសួរខ្ញុំអូខេតាខ្មែរយើងពិតជាបានតេញ server ពីវៀតណាមមកអត់ ក្លាយនេះខ្ញុំមាននិយាយថាគាត់បានដាក់ពាក្យស្នើសុំប៉ុន្តែអារឿងគេលក់មិនលក់អានឹងមិនតន់ដឹងទេហ្នឹងហើយប៉ុន្តែអ្វីដែលសំខាន់ជាងគេខ្ញុំនិងអ្នកទាំងអស់នេះគឺចង់បានឲ្យទិញមកដាក់ថ្មតែម្ដងគឺស្រួលដូចក្រុមហ៊ុនសប្បាយជាងគឺស្រួលមែនតើហ្នឹងហើយប៉ុន្តែយើងមិនដឹងថាអឺគាត់ទិញបានប្រហែលនេះប៉ុន្តែអ្នកគាត់ឆាតទៅទិញនេះគឺជា Player ធម្មតាទេប៉ុន្តែគាត់ថាគាត់មានលុយរៀងក្រាស់ដែរហ្នឹងហើយអូខេចឹងឲ្យចំពោះវីដេអូមានប៉ុណ្្នឹងអ្នកទាំងអស់នេះអូខេអរគុណបាយបាយ